ខ្ញុំអាចជួយខ្ញុំដល់ទេបងខ្ញុំបាត់ហេនសាហើយថ្ងៃនេះខ្ញុំមករត់ប៉ណាំងបាទហើយមកគេឲ្យខ្ញុំពាក់ sport wear តាអ្នកនរអស់គ្នាមើល sport wear ខ្ញុំព្រោះខ្ញុំអត់ហាត់ប្រាណដល់ដល់អញ្ចឹងខ្ញុំអត់មានកៅអៅ sport wear បាទតែតិចទៀតខ្ញុំប្រហែលទៅហាត់ប្រាណអញ្ចឹងប្រហែលមានហើយអូខេឥឡូវយើងដើរទៅជុំគ្នាខ្ញុំត្រូវការដូរកៅអៅហើយបន្តមកតិចទៀតយើងនឹងរត់100គីឡូហ្នឹងអូខេឥឡូវយើងទៅស្ពាស្អីស្អាតបាទសួស្ដីកាត់ថាអៅ fit បងហ្នឹងអូប៉ាហើយតិចទៀតរបៀបហត់គេហត់របៀបហ្នឹងហត់ម៉ារ៉ាតុនបងហត់យឺតៗតែរយៈពេលឆ្នាំវែងៗវែងៗវែងៗហត់ទាំងអស់គ្នាហ្មងហត់100នាក់100នាក់មួយគ្នាហ្មងសៃម៉ានផងអឺមចំនួនអត់ដឹងហ្នឹងឯងបងតតិចទៀតអត់ដឹងចឹងតិចទៀតបើយើងហត់ចិត្តគ្នាកើមានអីផងយើងស្គាល់គ្នាយូរហីចុះបងហត់កាន់ដៃគ្នាកើអត់អឺមិនហ្នឹងក៏បានដែរបងព្រោះក្នុងការងារគឺយើងអាចធ្វើអ្វីបានចុះបើយើងហត់អោគ្នាកើអឺបើមិនជិះគេតម្រូវយើងអោគ្នាក៏ត្រូវតែអោទៅបងអូយបាយបាយសួស្តីសួស្តីបងអីដលមានសង្សារនៅមានថៃអរគុណអូខេហត់កណ្ដាលថ្ងៃតែម្ដងមកហេងឯងតែមានសាំងស្ទីកបើមានសាំងស្ទីកនេះគឺចោលបាយបងជួយខ្ញុំបាយសាំងបាយខ្ញុំបាយលឿនបងចង់ប្រាប់ថាចុំស្លាញ់បងថាអីរត់មកគីឡូចឹងអ្នកកាន់កាមេរ៉ារត់100គីឡូរូបចូលអាប៉ាបាក់ចូលឡានចូលឆ្ងាញ់ណាស់អស់ឆែប្អែមមែនមែនទេហើយបានដើរបដាញ៉ាំបដាកាន់ដៃមើលតែខ្លួនឯងស្រឡាញ់ទៀតណាអេខនសើសម័យទៅចង់លោតទឹកហែមួយស្មាបានមកទឹកចឹងតែឃើញដល់ទៀវអ្នកឃើញដល់អាកាលមុនយើងហាទឹកប្រាំងគ្នាអើយអ្នកអស់គ្នាម៉ែទៀវនិយាយផាន់ចាប់អត់ឈ្នះទេខ្ញុំប្រាប់ហក់ប្រងហែប្រយដល់មកដល់វិញហ៎មកដល់វិញមិនដែរមិនដែរសบายមើលតែរៀងគាត់គាត់ fit គាត់ធំហាត់ហ៎បាទហើយមើលរៀងយើងរួយអត់ទេដល់ជួយគាត់ឃើញគាត់ថតទៅមិនតែគេរួយមកវិញខ្ញុំអត់ដឹងដែរគាត់ថាគាត់ទៅខ្លួនឯងអស់ហើយពេលហ្នឹងដួលគាត់គាត់យ៉ាងណាអរគ្នាឥឡូវយើងរត់ហើយបាទផ្លូវមកញ៉ាំអីអូខេខ្ញុំមកញ៉ាំសាច់អាំងនៅរូគូនេះធ្វើឲ្យខ្ញុំរីម៉ាញពេលដែលខ្ញុំកំពុងតែធ្វើការនៅតូក្យូនិយាយទៅសាច់អាំងរបៀបនេះបើសិនខ្ញុំញ៉ាំញ៉ាំនៅជប៉ុនគេហៅគេថាបេហូតដែរដូចជាម្នាក់40រៀលនៅនេះដូចមែនប្រូ1690បាទ free drink ដូចជា Coca, Fanta ក៏ដូចជា Sprite ហ្នឹងហើយអញ្ចឹងអាចញ៉ាំបានជាមួយនឹងផឹកស្រីបាទបើនៅជប៉ុនអត់មាន free drink ទេគាត់លុយទៀតនិយាយមែនបានសពទេទីតែខ្ញុំញ៉ាំនៅជប៉ុនគេកាត់ម៉ោងណាដូចជាគេអាច order បានត្រឹមតែ90នាទីអាច70នាទីឯងកាលពីហ្នឹងគឺអីនេះឯង1ម៉ោងកន្លះគឺគេដេញចេញតែនៅនេះអ្នកអស់ឯងអង្គុយស្រីតែ order បានតែ90នាទីបានតែ1ម៉ោងកន្លះញ៉ាំបាន1ម៉ោងកន្លះអាហារដែលយើង order នេះតែនៅលើតុនោះគឺញ៉ាំ free មកចង់អង្គុយដល់ផឹកស្អាតអង្គុយញ៉ាំតែហ្នឹងផឹកក៏បានដែរបាទអូខេអូខេមើលស្អាតវ៉ាវឥឡូវញ៉ាំហីស្អាតទៅ Let's go មើលស្អាតវ៉ាវមានអារម្មណ៍ទៅអ្នកដល់តូក្យូបាទកូនញ៉ាំជាមួយនឹងស្រីជប៉ុនអូយឥឡូវអត់ខ្ញុំអង្គុយញ៉ាំមួយពូម៉ាក់ខ្ញុំទេការខ្ញុំញ៉ាំនៅជប៉ុនតែគ្មានបានអង្គុយញ៉ាំដោយសោយសងចេះទេព្រួយខ្លាចដល់មកI'm gonna eat